លោកហ៊ុនសែនថាមិនព្រមចុះចេញខណៈលោកកឹមសុខារំពឹងតែឆ្នាំឆ្នោតឆ្នាំ 2018 អាញាធរិរៀងមិនឲ្យសមាគមខ្មែរកម្ពុជាក្រោមយកញាត់ទៅដាក់នៅរដ្ឋសភារួមទាំងព័ត៌មានមួយចំនួនទៀតនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ បានលំដាប់តទៅនេះខ្ញុំបានញឹមសុខុនសូមជូនព័ត៌មានពុស្ដានាយករដ្ឋមន្ត្រីកម្ពុជាថ្លែងថាលោកនឹងមិនចុះចេញពីតំណែងឡើយបើសិនជាប្រជាពលរដ្ឋនៅតែត្រូវការលោកចំណែកឯប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាវិញរំពឹងថានឹងអាចដណ្ដើមតំណែងនាយករដ្ឋមន្ត្រីសម្រាប់ការបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំក្រោយដោយថាប្រជាពលរដ្ឋភាគច្រើនចង់ផ្លាស់ប្ដូរមេដឹកនាំរីឯការបន្ថែមដោយលោកពេជ្រជំរង លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជិត40ឆ្នាំមកនេះនៅតែបង្ហាញជំនឿចិត្តខ្ពស់ថាគណៈបក្សរបស់លោកនឹងឈ្នះឆ្នោតនៅឆ្នាំ2018ហើយថាលោកនឹងមិនព្រមចុះចេញពីអំណាចឡើយក្នុងពិធីចែកសញ្ញាបត្រនៅថ្ងៃច័ន្ទនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលោកនឹងមិនព្រមចុះចេញពីអំណាចឡើយដរាបណាប្រជាពលរដ្ឋនៅតែបោះឆ្នោតគាំទ្រលោកជានាយករដ្ឋមន្ត្រីលោកអះអាងថារដ្ឋាភិបាលរបស់ល
nhóm cứ hơi thở mục trong này tới đây chúng đã xong luôn ra cho lục hồn sen anh bảo man là nát thở với cùng phồn tới này nè à nắng cứ cả này chắc tôm chấm muối là cá bọt nào ba vợ chị chuôn nơi tới tới cá kiếm nơi tới thứ khơi kiếm លោកហ៊ុនសែនធ្លាប់បានប្រមានជាញឹកញាប់ថាកម្ពុជានឹងផ្ទុះសង្គ្រាមបើសិនគណៈបករបស់លោកចាញ់ឆ្នោតលោកក៏ប្រមានដែរថាគ្មាននោះទេការផ្ទេរអំណាចឲ្យគណៈបកប្រឆាំងគឺមានតែការផ្ទេរអំណាចឲ្យទៅកូនចៅគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះ ពីខេត្តត្បូងឃ្មុំគណៈពេលជួបជុំអ្នកគាំទ្រនៅស្រុកមេមត់នៅថ្ងៃច័ន្ទនេះដែរប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាក៏បង្ហាញក្តីរំពឹងខ្ពស់ថាគណៈបកលោកនឹងឈ្នះឆ្នោតឆ្នាំ2018ខាងមុខលោកថ្លែងដូចនេះដោយលោកអង្គទៅលើការកើនឡើងនៃចំនួនគាំទ្ររបស់គណៈបកសង្គ្រោះជាតិក្នុងការបោះឆ្នោតឃុំសង្កាត់លើកនេះបើទោះជាមានការគម្រាមសង្គ្រាមនិងការធ្វើទុកបុកម្នេញយ៉ាងណាក៏ដោយដោយលោកថាប្រជាពលរដ្ឋខ្
ប្រជាពលរដ្ឋខ្លះមិនសូវចាប់អារម្មណ៍ចំពោះការបោះឆ្នោតក្នុងសង្កាត់ទេប៉ុន្តែពួកគេនឹងចេញទៅបោះឆ្នោតនៅថ្នាក់ជាតិដើម្បីផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំតែម្ដង ការបរមៀនពីរឿងសង្គ្រាមក៏ដោយលោកកឹមសុខាអះអាងថាពេលគណៈបកសង្គ្រោះជាតិឈ្នះឆ្នោតគឺកម្ពុជានឹងគ្មានសង្គ្រាមឡើយបើតាមលទ្ធផលសុំមតិសម្ងាត់មួយដែលលោកសំរងស៊ីផ្សព្វផ្សាយកាលពីពេលថ្មីៗនេះបានបង្ហាញថាបេក្ខភាពរបស់លោកសំរងស៊ីគឺមានការគ្រប់គ្រងច្រើនជាងគេពីពលរដ្ឋរហូតដល់ 84%នឹងតាមពីក្រោយដែលលោកកឹមសុខាទទួលបានការគ្រប់គ្រង
លោកនិរន្តរីហ៊ុនសែនបានប្រតិកម្មទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលដែលបានបង្កើតឲ្យមានបន្ទុកស្ថានភាពខ្លាំមើលការបោះឆ្នោតដោយថាទាល់តែសម្លាប់លោកបានទៅពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីត្រឹមត្រូវនិងយុត្តិធម៌ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញនាថ្ងៃទី21ខែមិថុនានេះលោកនិរន្តរីហ៊ុនសែនថ្លែងថាលោកទទួលយកលទ្ធផលបោះឆ្នោតដែលកោះជបក្រកាសជាផ្លូវការក
ក្រុមប្រឹក្សាគុំសង្កាត់ឆ្នាំ2017នេះសេរីត្រឹមត្រូវនឹងយុតិធននោះទីប៉ុន្តែបែរជាបដិយោបាយមួយនឹងអង្គការក្រៅរដ្ឋាភិបាលមួយដែលគេហៅថាមានបន្ទប់ចាត់ទុកថាមិនទាន់សេរីទេយ៉ាងទេខ្ញុំចាត់ទុកថាភាពសេរីរបស់គេគឺពេលដែលគេដើរចូលផ្ទះនយោបាយរដ្ឋមន្ត្រី ឬក៏សម្រាប់នយោបាយរ៉ុនរ៉េនៅនឹងកន្លែងអានឹងសេរីហើយអញ្ចឹងរឿងបែបនេះប៉ុណ្្នឹងហើយគេថាអត់ទៀតប្រសាទលោកនេះជាប់ទោសលោកនោះចោសរឿងវាចេះរឿងវាចោសលោកហ៊ុនសែនបានលើកឡើងទៀតថាកន្លងទៅអង្គការមួយបានលើកឡើងពីភាពមិនប្រក្រតីនៃការបោះពុំសិលឹកឆ្នោតលើនិងទឹកថ្នាំជ្រលក់ដៃសម្រាប់បម្រើឲ្យការបោះឆ្នោតលៀងជ្រះជាដើមដែលលោកថាធ្វើឲ្យសាធារណជនភាន់ច្រឡំពីការខិតខំប្រឹងប្រែងរបស់រដ្ឋាភ
đang hơi ban cái thằng ở từ đây luôn, hơi sống mà đây cái hơi say, à ấy war room mà nó cái hơi, à cái lại cái ấy, à bắt túc sát thanh cả, lồm ban ở luôn, sống cả đấng đây, ở luôn riết chôm giang mấy say giang mấy luôn. សមាជិកបន្ទប់ស្ថានភាពរបស់ឆ្នោតរបស់សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតលោកសំគុណទី2បានច្រានចោលនឹងការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយលោកថាអ្វីៗដែលបន្ទប់ស្ថានភាពវិតម្លៃនិងចេញផ្សាយលោកថាមានវិជ្ជាជីវៈឯតាមការសិក្សាស្រាវជ្រាវដែលបានពីអ្នកសង្កេតការណ៍ chào các anh na rồi có bọn nào mình chưa được thôi chứ ở tạm vậy thế để lại cả những ở miền thế nè để ở miền chẳng thấy miền riêng thà cả bọn sao lượng nắng vượt tới đâu rồi luôn sân tử thì ở miền vậy thà ở bọn sao nó ở miền chưa được thôi chứ cái từ lúc sao để bọn cũng sao nó riêng mưa tới bia chúng luôn chết được phải chịu rồi đến bữa sau mà tới phết thì tới bản đá một thì xây những cái từ lúc sao cứ bị chịu rồi ở hai trăm chịu rồi vậy ra nè ចំណែកឯប៉ាប្រឆាំងលោកកឹមសុខាវិញបានប្រាប់អ្នកគាំទ្រនៅខេត្តស្វាយរៀងកាលពីថ្ងៃទី28ខែមិថុនាថាលទ្ធផលនៃការបោះឆ្នោតនេះមិនទទួលបានយុត្តិធម៌ 100% ទីក៏ប៉ុន្តែលោកថាលទ្ធផលបោះឆ្នោតដែលគរជបរប្រកាសនៅពេលនេះលោកថាជាមូលដ្ឋានគ្រឹះឈានទៅជំរុញឲ្យគណៈបកប្រឆាំងមួយនេះឈ្នះការបោះឆ្នោតនៅឆ្នាំ2018ខាងមុខយ៉ាងណាក៏ដោយនៅក្នុងវិធីចែកសញ្ញាបានដូដែរលោកហ៊ុនសែនបានរំលឹកឲ្យមន្
bắt bóng đầm nay chỉ mì khung chai sẵn cắt ở chết pram rồi. Nâng à sẵn nạ cọng bạc xa khung sẵn cắt chiêng buôn bọn tiệt đài chùm nuôn đã bàn bắt bóng ní bàn thật lẽ tư lưu gần nạ bạc bạc chàng. លោកនាយកសមាជិកទីមេត្រីព័ត៌មានអាយុឡៃមួយទីដែលដឹងថានៅព្រឹកថ្ងៃច័ន្ទនេះអាជ្ញាធរបានដាក់ពង្រាយកម្លាំងរារាំងមិនឲ្យសមាគមខ្មែរកម្ពុជាក្រោមដែលប្រមូលផ្ដុំគ្នានៅវត្តចាស់ត្រៃខាងកើតទន្លេជាតមុខហើយញាត់ទៅដាក់នៅរដ្ឋសភាតេតងទៅនឹងរឿងបាត់បង់ដីខ្មែរក្រោមទៅប្រទេសវៀតណាមរីកាបន្ថែមដោយកញ្ញាខាន់លក្ខណា กองกำลังประดาวุธรอบรอยเนี่ยบานเชอร์เจิงนั่งดักพงเรียในขังมกวัดจ้ารัฐนิพนธ์ปัญจับตั้งปีประกรลมขณะบายสหกรมขมายกัมพูชีกล้ามกรงหายญาติเตอร์ดักสถาบันรัฐสภาโดยสนารัฐาปีบาลบรรโจทั้งไงบัดบองตึกได้กัมพูชีเตอร์เวียดนามเชียทั้งไงบัญชีนายกประตับบ้านสหกรมขมายกัมพูชีกล้ามโลกทัศิธาบังหันการขอเชิดจิมพูการเรียงนี้ได้จัดโต๊ะการรำลึกคุ้มในการบัดบองตึกได้ท่าเชียประย้าอิระบอบประชีพรวดขมายตูเตียงประเทศโลกมันต่อท่า
ហើយឈប់យកកម្លាំងមករារាំងឬបង្ក្រាបប្រជាពលរដ្ឋដែលគ្រាន់តែយកញត្តិទៅដាក់នៅរដ្ឋសភាបន្តទៀតដោយថាມັນបានចំណុចអ្វីដល់រដ្ឋាភិបាលមានតែធ្វើឲ្យគណៈបកប្រជាជនកម្ពុជាបាត់បង់សញ្ញាឆ្នោតកាន់តែច្រើនរឿងនេះជារឿងជាតិទាំងអស់គ្នាមិនមែនជារឿងយុវជនជារឿងខ្មែរក្រមទេរឿងប្រទេសកម្ពុជាយើងទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្ររឿងកម្ពុជាក្រមទឹកដីរបស់ខ្មែរហើយយើងគ្រាន់តែរំលឹកឡើងវិញថ
ដោយចកម្មជាក្រោមដូចគ្នាទេអត់បានធ្វើពលិញចេះទេអត់បានធ្វើពលិញមកវាយចឹងទេបើតើយើងយកដីអស់នោះអាហ្នឹងគេបជាវិញគេវាយវិញដឹងហ្នឹងអាពេលនោះបានប៉ុណ្្នឹងឲ្យខំថែរក្សាទាំងអស់គ្នាខំពង្រឹងទាំងអស់គ្នាជួយឲ្យប្រជាពលរដ្ឋលោកយល់ដឹងយុគជាពិសេសយុវជនទៅហើយបើយើងនៅតែប្រើប្រាស់បែបហ្នឹងទេប្រជាពលរដ្ឋគេឃើញគេឃើញគេអាហ្នឹងជាសេចក្តីសម្រេចចិត្តរបស់គាត់ឬសិលក្ខណៈដែរគឺឃើញគេមិនមាន់រ
แนวโน้มเพื่อสลาดิชนิพนมเป็นโลกไม่มีแผลกระได้มีประสาทหาการมันอนุญาตอ้อยทวีการหายกระบุนเนื้อตามดองเพลโนดำใบเรศาสันดับทนอบซาเทรณะแต่ความจำเริญชื่นในขนมสลาดิลิขันดุขณีถ่ายยืมมันอนุญาตอ้อยชุนเต้ดอยแต่ความจำเริญในการสันดับทนอบซาเทรณะกันโดยเชี่ยปัญหาในการเกาะสกัดจราจรถ้ามวยเป็นเตี้ยมันแมนต่อแต่ยืมตาหายกระบุนเนื้อตามเพลตัวจีนอาจเป็นชุนดันนี้ปานจะดอยเราสกีได้เต้ อันนี้เชื่อไว้ได้ยิ่งบานเป็นเจ้าชู้ใครนึกบานชมเรียบชู้น้องปีการสมัยแบบนี้มันไตรเสบังเกตจนกบุญในสมาคมอาทอกโลกสังสรรค์การณ์นะจัตุการเรียงนิทาจิการมลบสัตว์ไรเพียบขนงการบรรจัยมาเต้ต่อยเตือนนั่งรถทอมนุนยังเคยให้ทาตามโกกาบอกรมหลักกระโดดเอาหลักที่ปิจิตรตะไบกัวตายไปออกกะเอาไอ้พวกกอดบานตะยัดตุตามเอาไว้ได้กอดบานเรียบจอมเฮยตรองชาไปทางรถสเพียได้กอดในสถาบันรถสเพียตัดตัวหรือก็มันบานตัดตัวหลังนั้นจีเรียงเมื่อเซิงที่ตะเพียตายยังเค
ដែលកាត់ទឹកដីខ្មែរចំនួន 26 ខេត្តទៅឲ្យវៀតណាមគ្រប់គ្រងមកដល់សប្តាហ៍ថ្ងៃនោះគឺជាថ្ងៃបញ្ជាតិដើម្បីរំលឹកការចងចាំខ្ញុំខណ្ឌលក្ខណៈវិយោឌីភ្នំពេញ បាទលោកអ្នកស្រាវជ្រាវទីមេត្រីលោកនីរ៉ុនត្រៃហ៊ុនសែននៅព្រឹកថ្ងៃច័ន្ទនេះបានបញ្ជាឲ្យចាប់ខ្លួនអ្នកបង្ហោះសារនៅលើ លោកគីតាមតនជាមួយគ្នានោះដែរលោកក៏បានបញ្ជាឲ្យចាប់ខ្លួនអ្នកសរសេរលើ Facebook ដែលប្រមាថជីវិតលោកនោះទៅតុលាការកាតូកាលពីថ្ងៃទី 25 ខែមិថុនាមាន Facebook មួយដែលមានឈ្មោះថាកម្មវិធីលបលបតែសបាយបានបង្ហោះនៅលើគេហទំព័រ Facebook របស់ខ្លួនដោយមានវីដេអូមួយជាមួយនឹងរូបថតបីសន្លឹកថាលោកនីរ៉ុនមន្ត្រីហ៊ុនសែនបានទទួលមរណភាពកាលពីថ្ងៃទី 29 ពេលដែលលោកធ្វើដំណើរមកពីប្រទេសវៀតណាមវិញកាលពីឆ្នាំ 2006កន្លងទៅសាលាដំបងខេត្តបាត់ដំបងក៏បានចោទប្រកាន់ស្ត្រីម្នាក់ឈ្មោះប៉ាងស៊ីណាពីបទជេរប្រមាថបន្ទាប់ពីបង្ហោះសារមួយលើទំព័រ Facebook របស់គាត់ដែលថាលោកនីរ៉ុនត្រៃហ៊ុនសែនបានស្លាប់នៅក្នុងហេតុការណ៍ធ្លាក់យន្តហោះនៅក្នុងពេលលោកធ្វើដំណើរទៅកាន់ប្រទេសម៉ាឡេស៊ីលោកនេះស្ដាប់ជាទីមេត្រីកាលពីថ្ងៃអាទិត្យម្សិលមិញក៏ជបបានប្រកាសលទ្ធផលបោះឆ្នោតដោយបង្ហាញថាគណៈបកប្រជាជនកម្ពុជាបានបាត់បង់តំណែងមេឃុំនិងចៅសង្កាត់ជាង 4000 បន្ថែមទៀតនៅថ្ងៃនេះលោកនីរ៉ុនត្រៃហ៊ុនសែនបានរំលឹកឲ្យមន្ត្រីរាជការរបស់ខ្លួនពង្រឹងអភ
លោកហ៊ុនសែនចាប់ផ្ដើមរំលឹកមន្ត្រីក្រមអាវារបស់ខ្លួនឲ្យពង្រឹងអភិបាលកិច្ចល្អឡើងវិញបន្ទាប់ពីកោជបប្រកាសលទ្ធផលបោះឆ្នោតគណៈបកប្រជាជនកម្ពុជាបាត់អាសនៈជិត 500 ឃុំសង្កាត់លទ្ធផលផ្លូវការដែលប្រកាសដោយកោជបកាលពីថ្ងៃទី23ខែមិថុនាឲ្យដឹងថាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះគណៈបកប្រជាជនកម្ពុជាបាត់តំណែង ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញនាថ្ងៃទី26មិថុនានេះលោកនាយករដ្ឋមន្ត្រីបានប្រាប់ដល់មន្ត្រីក្រមអាវាតឲ្យខិតខំបម្រើការងារនិងដោះស្រាយបញ្ហាជូនពលរដ្ឋឲ្យទាន់ពេលវេលាដោយលោករំលឹកឲ្យមន្ត្រីទាំងនោះចាត់ទុកខ្លួនជាអ្នកបម្រើពលរដ្ឋហើយត្រូវបម្រើការងារឲ្យពលរដ្ឋពេញចិត្តផងដែរយើងតែងតែរំលឹកដាស់តឿនគ្រប់មន្ត្រីទាំងអស់ដើម្បីធ្វើការបម្រើប្រជាជនដោយការស្មោះត្រង់ពួ
ដែលបានធ្វើការនៅក្នុងសង្កាត់អស់ជិត5រយនិងអាសនៈក្រុមប្រឹក្សាដើម្បីនឹងឆ្លើយតបជាមួយនឹងចវាយក្នុងពេលដែលចវាយ លោកហ៊ុនសែនក៏បានក្រើនរំលឹកដល់មន្ត្រីក្រមបង្វាត់ទាំងនោះឲ្យណែនាំដល់ក្រុមគ្រួសារធ្វើអំពើល្អដោយមិនឲ្យយកឥទ្ធិពលរបស់ខ្លួនឬឪពុកម្ដាយទៅប៉ះពាល់ឬគម្រាមកំហែងអ្នកដទៃឡើយដោយថាដើម្បីលើកស្ទួយនិងជួយការពារមុខមាត់រដ្ឋាភិបាលមិនមែនរឿងកបិចកបុកទេរឿងប្តីសាក់បីប្រពន្ធសាក់បួនកូនសាក់ប្រាំនេះគឺខ្មែរស្អប់ណាស់បើយ៉ាត់អាកន្លែងនេះខ្ញុំខ្លួនឯងគឺជារដ្ឋដែលស្អប់បំផុតអ
chơi rồi bọc chồng trời tay chiếc con đã lọ mình ai trao phát nó ít thì buôn là bỏ phụng rái nâng từ phát qua ប្រធានអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមលោកសនជ័យមានប្រសាសន៍ថាលោកហាក់ពុំមានជំនឿឬការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីពេលនេះទេដោយថាកន្លងមកលោកហ៊ុនសែនធ្លាប់មានប្រសាសន៍ច្រើនដងហើយដល់មន្ត្រីក្រមវត្តទាំងនោះពាក់ព័ន្ធនឹងបញ្ហាផ្សេងទៀតប៉ុន្តែមន្ត្រីមួយចំនួនមិនបានអនុវត្តឲ្យមានប្រសិទ្ធភាពនោះទេ លោកបន្តថាដើម្បីឲ្យមន្ត្រីក្រមវត្តទាំងនោះខិតខំបម្រើការងារជូនពលរដ្ឋមានប្រសិទ្ធភាពមានតែពលរដ្ឋខ្លួនឯងទេជាអ្នកសម្រាញ់គឺជំរុញតាមរយៈការបោះឆ្នោតគឺនៅមានជំនឿតិចតួចតែឯងដែលថាតែគោលនយោបាយស្តីពីការផ្តល់សេវាសាធារណៈហ្នឹងរដ្ឋាភិបាលអនុម័តយូរហើយគោលនយោបាយហ្នឹងវាមិនទាន់មានប្រសិទ្ធភាពទេពីព្រោះអីគោលនយោបាយហ្នឹងគឺតម្រូវឲ្យមន្ត្រីអ្នកប្រតិភូហ្នឹងបំពេញភារកិច្ចក្នុងអរិយាប័
แต่ตัวเชียงนั้นลูนิยุรมันตรีฮุนเซนก็บานเลือกจัดดอมันตรีกรมวานอ้อยคลาฮันเฮียนในเยกาปิดปีปัญหาในการเมียนนทนาโมลทานดอทนาลือดังโดยท้าดับไม่เงยสรุปฝึกการดอสไรเจียเชียงในเยกุฮะ ขย่มขดสกุลวิโอดีพนมเป็นโลในเด็กสับจิตีมิตรได้องการสมปองขมายจุ่มเรือนนังการปีสติบรรลุลีกระโดรอเคยทานเนี่ยได้เงี้ยรองครูดาวอำเภอตุรนกัมเชียงกี้คือโกม้านังเนี่ยตุ๊กจอบปนตะดีกีในขนมทั้งไงควบเลือกที่สามสับในทีวีอันตรายจิต ความปีจนรองครูได้อำเภอตุรนกรรมในไงนี้องค์การลีกโดบาดมลึกในเลอเฟซบุ๊กระบบลวนท้าอำเภอตุรนกรรมคือตระบานห้ามควดในขนมฉบับจีดกัมพูชีหนึ่งฉบับอันตรายจีดกบันไตลีกโดท้าอำเภอตุรนกรรมในแต่บานการล่างในขนมปฏิกัมพูชีแต่งในขนมปองนกบาลปนตินิกีหรือกอมดลคุมแข้งเนียบเซิงเซิงจีด จุนรองครูพิจารณ์ชิจุนได้เงยรองครูชิงกีในขนมสังคมชีพิเศษกุมะหนึ่งองค์หนึ่งหนึ่งขนมปนตินิกีองค์การลีกโดบานได้ดังติดหาบานสำรงโปอย่างตัวตู้เอาเป็นชุบในกรุ๊ปตมรงในอำเภอทูติรุณกรรมในขนมปฏิกรรมบัญชีหายก็สมปีวันนี้ปอดอลในยุติทัวสำหรับจุนรองครูในอำเภอนี้หนึ่งกรมครูซาร์บอนเนตโนุพองได้ในทั้งไงทีวี อันตรายเฉียดความปีจุนรงครูได้อำเภอตุรนกรรมได้เชียร์กลุ่มรบคูบสามสับในสถิสมโตในสถิสัญญาองค์การทหารปฏิเชียดประชังนังการทูตุรนกรรมนังการประพฤติหมกเลยคลุ้นหรือก็ทูตุรนกรรมหมายติดได้โคเคอะมนุษย์เสถียรหรือก็บรรเทาบรรเทียบบานโจชีทรมิน
ប្រជាពលរដ្ឋនិងអង្គការផ្សេងទៀតទូទាំងពិភពលោកបានប្រូបទិវានេះចំណែកឯអង្គការលីកដូបានតាំងស្លាកនៅក្នុងមុខការិយាល័យរបស់ខ្លួនដែលមានរូបបាតដៃនិងបានសរសេរអសថាបញ្ឈប់អំពើទរណកម្ម លោកនាយកស្ដាប់ជីទីមិត្តរីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកនាយកនឹងបានស្ដាប់បទវិភាគមួយដែលយើងពីរថាតើកូជបគួរកែប្រែវិធីគូសញ្ញាណោតដើម្បីកាត់បន្ថយសញ្ញាណោតមិនបានការទេ ព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតា ព្រឹត្តិការណ៍អន្តរជាតិចាប់ផ្ដើមចេញពីអាញាធរថៃនិងមីយ៉ាន់ម៉ាបានសហការគ្នាដុតបំផ្លាញគ្រឿងញៀនដែលមានតម្លៃប្រមាណជាង800រយលានដុល្លារអាញាធរថៃនិងមីយ៉ាន់ម៉ានៅថ្ងៃច័ន្ទនេះបានដុតបំផ្លាញសារធាតុញៀនខុសច្បាប់ដែលមានតម្លៃជាង800រយលានដុល្លារគឺចំថ្ងៃដែលអង្គការសហប្រជាជាតិកំណត់ជាថ្ងៃប្រឆាំងការបំពានបំពាននិងការជួញដូរសារធាតុញៀនខុសច្បាប់ សារធាតុញៀនទាំងនេះគឺជាការសហការរវាងអាញាធរថៃនិងមីយ៉ាន់ម៉ាក្នុងការប្រយុទ្ធប្រឆាំងការចរាចរគ្រឿងញៀននៅក្នុងតំបន់ចាប់តាំងពីឆ្នាំមុននេះបើតាមទីភ្នាក់ងារសារព័ត៌មានរយទ័រនៅក្នុងខេត្តអយុធ្យារបស់ថៃគឺប្រមូលថ្នាំញៀនបានជាង9តោនដែលគិតជាតម្លៃនៃការលក់ដូរគឺប្រមាណ20ពាន់លានបាតឬស្មើនឹង590លានដុល្លារដែលភាគច្រើនគឺជាប្រភេទថ្នាំ เมตอมวิตามินจีพิซาในขนมบอลหายาบาหรือหายถนำชกุดอัญญาโทไทยบานไทยแถปัจจุบันปูเกบานมองกราบสายบรรดาการจูนดูเครื่องยนต์ในการนำบอลมาเลเซียในการโปรตีนเซมเซนติดแต่เตยฉลองกันโปรตีไทยจำนายอัญญาโทมียันมาบานไทยแถปูเกบานรถบำพลายสารเทียนยนต์ได้บังกราบบานคือกึดจีดำไลประมาณปีโรยดับปรมปีเลียนดอลลาร์ ปัจจุบันมียันมาในไตจีโปรตีจบจำนัดทนะทมจิงเกบมพดเลือบิภพลูกขนงกาผลัดหนึ่งใจใจเครื่องเงินรวมแตงเฮโรอินหนึ่งเมตอมเฟตามินปรมีนอันตรายจิตมวยเตี๋ยแตะตรงตนึงปัญหาในอุปทวีปกุเรประธานาธิบดีไม่ระบอกกุเรลูกมุนเจียนตลอดตลอดสวัยโรกาจอจาจมวยสหรัฐอเมริกในติกรงวาซินตาวในสัปดาห์นี้ ព្រោះតែការគម្រាមកំហែងកាន់តែខ្លាំងពីកូរ៉េខាងជើងដើម្បីស្វែងរកការជំរុញឲ្យមានការដាក់ទណ្ឌកម្មជាអន្តរជាតិបន្ថែមទៀតលោកមូនជាអ៊ីនកំពុងតែធ្វើយុទ្ធនាការនៅក្នុងស្រុកមុនពេលលោកចេញទៅកាន់សហរដ្ឋអាមេរិកដែលនេះគឺជាដំណើរទស្សនកិច្ចទៅកាន់ប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនមុនគេចាប់តាំងពីលោកស្បតចូលកាន់តំណែងកាលពីខែមុននេះបើតាមសារព័ត៌មានឆាណែលញូអេស៊ីទីក្រុងវ៉ាស៊ីនតោន បានធានាដល់សន្តិសុខរបស់កូរ៉េខាងត្បូងនិងបានដាក់កម្លាំងកងទ័ពរបស់ខ្លួនប្រមាណ20,800នាក់នៅកូរ៉េខាងត្បូងដើម្បីការពារការគម្រាមកំហែងពីកូរ៉េខាងជើងកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងត្រូវបានអះអាងថាមានការរីកចម្រើនដោយការបាញ់សាកល្បងអាវុធមីស៊ីលជាបន្តបន្ទាប់ហើយមួយរយៈកាលចុងក្រោយចាប់តាំងពីលោកមូនជាអ៊ីន ឡើងកាន់តំណែងហើយបញ្ញាថាធ្វើការផ្សះផ្សាជាមួយកូរ៉េខាងជើងនោះគឺកូរ៉េខាងជើងបានបាញ់សារល្បងអាវុធ5លើករួចមកហើយនិងបញ្ជាក់ថានឹងមានការបាញ់ជាបន្តបន្ទាប់ទៀតកូរ៉េខាងជើងជាញឹកញាប់តែងតែប្រមានវាយប្រហារកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកដោយចោទថាប្រទេសទាំងនេះបានឈ្លានពានតែអធិបតេយ្យភាពរបស់កូរ៉េខាងជើងទោះយ៉ាងណាសហរដ្ឋអាមេរិកបញ្ជាក់ថានឹងប្រឹងប្រែងឲ្យអស់លទ្ធភាព ក្នុងការចរចាដោះស្រាយបញ្ហារបស់កូរ៉េខាងជើងប៉ុន្តែបញ្ជាក់ថាក្នុងដំណាក់ការចាំបាច់ណាមួយនឹងប្រើមធ្យោបាយអន្តរាគមន៍ដោយកម្លាំងទ័ពចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងមន្ត្រីទូតថ្មីរបស់សហរដ្ឋអាមេរិកបញ្ជូនទៅកាន់ទីក្រុងប៉េកាំងគឺផ្ដោតសំខាន់ទៅលើការបញ្ចប់ការគម្រាមកំហែងរបស់កូរ៉េខាងជើងទូតថ្មីរបស់សហរដ្ឋអាមេរិក នឹងបញ្ជូនទៅកាន់ប្រទេសចិនបានថ្លែងថាអតិភិបនៃការបំពេញមុខងារនៅពេលបច្ចុប្បន្ននោះគឺបញ្ចប់ការគម្រាមកំហែងដែលបង្កឡើងដោយកូរ៉េខាងជើងគឺថាជាចំណុចមិនស្មើភាពគ្នាក្នុងការស្វែងរកដំណោះស្រាយរបស់អាមេរិកនិងចិននេះបើតាមវីដេអូដែលអាមេរិកផ្ញើទៅកាន់ចិននៅថ្ងៃច័ន្ទនេះលោកធឺបឺរីប្រេនស្តេតអតីតអភិបាលក្រុងឡូវាបានថ្លែងថា
ទីក្រុងប៉េកាំងគឺជាអតីតមិត្តចាស់របស់លោកលោកប្រេនស្តេតត្រូវតែងតាំងកាលពីថ្ងៃទី21ខែឧសភាដែលនឹងបញ្ជូនទៅកាន់ប្រទេសចិនប៉ុន្តែរហូតដល់ពេលនេះនៅមិនទាន់បញ្ជូនទៅនៅឡើយលោកបានថ្លែងថាចំណុចអតិភិបដែលត្រូវធ្វើនៅពេលដែលលោកទៅដល់ប្រទេសចិនគឺដោះស្រាយបញ្ហាមិនស្មើភាពគ្នានៃការធ្វើពាណិជ្ជកម្មរបស់ចិនអាមេរិកបញ្ឈប់ការគម្រាមកំហែងរបស់កូរ៉េខាងជើង នឹងកិច្ចការទំនាក់ទំនងរវាងប្រជាពលរដ្ឋនៃប្រទេសទាំងពីរជាញឹកញាប់សហរដ្ឋអាមេរិកតែងតែស្នើឲ្យចិនជួយអន្តរាគមន៍ដាក់សម្ពាធទៅលើកូរ៉េខាងជើងដើម្បីបញ្ឈប់កម្មវិធីអាវុធនុយក្លេអ៊ែរចិនគឺជាសម្ព័ន្ធមិត្តស្និទ្ធបំផុតរបស់កូរ៉េខាងជើងហើយចិនក៏ជាប្រទេសដែលចេញមុខអន្តរាគមន៍ក្នុងការសម្របសម្រួលសហរដ្ឋអាមេរិកមិនឲ្យប្រើកម្លាំងទ័ពដោះស្រាយបញ្ហានៅឧបទ្វីបកូរ៉េ លោកអ្នកអាចស្ដាប់ឬអានព័ត៌មាន VOD ឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com បាទលោកអ្នកសាគីទីមេត្រីមិនមែនតែគណៈបញ្ញវាយធំធំពីនោះទេដែលទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះសូម្បីតែក្រុមអ្នកខ្លាមើលការបោះឆ្នោតមកពីភាគីអង្គការសង្គមស៊ីវិលក៏បានកោតសរសើរដល់ដំណើរការបោះឆ្នោតឬការប្រព្រឹត្តទៅនៃដំណើរការបោះឆ្នោតកាលពីថ្ងៃទី4ខែមិថុនានេះផងដែរ ពួកគេមើលឃើញថាការបោះឆ្នោតនេះល្អប្រសើរជាងការបោះឆ្នោតមុនៗដែលបញ្ចប់ទៅជាមួយនឹងភាពចម្រូងចម្រាសជាច្រើនវាលើកលែងតែបញ្ហាសញ្ញាឆ្នោតមិនបានការដែលនៅតែមិនត្រូវបានធ្វើឲ្យប្រសើរឡើងសោះឡើយបើធៀបទៅនឹងការបោះឆ្នោតឆ្នាំមុនៗក៏ជាបោះបានប្រកាសថាសញ្ញាឆ្នោតជាង13ម៉ឺន3000សញ្ញាត្រូវបានចាត់ទុកជាសញ្ញាឆ្នោតមិនបានការ តទៅនេះសូមស្ដាប់បទវិភាកថាតើកូចបោគួរកែប្រែវិធីគូសញ្ញាឆ្នោតដើម្បីកាត់បន្ថយសញ្ញាឆ្នោតមិនបានការទេបទវិភាកនេះរៀបរៀងជូនដោយលោកសូជាដំទីបំផុតទៅលទ្ធផលផ្លូវការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូចបោ ប្រកាសឲ្យដឹងជាសាធារណៈហើយកាលពីថ្ងៃទី23ខែមិថុនាដោយទាំងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងសុទ្ធតែបានសាទរចំពោះលទ្ធផលនៃការបោះឆ្នោតនេះមិនមែនតែគណៈបកនយោបាយធំធំទាំងពីរទេដែលទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះសូម្បីតែក្រុមអ្នកឃ្លាំមើលការបោះឆ្នោតមកពីភាគីសង្គមស៊ីវិលក៏បានកោតសរសើរដល់ដំណើរការឬការប្រព្រឹត្តទៅនៃការបោះឆ្នោតកាលពីថ្ងៃទី4ខែមិថុនានេះផងដែរ ពួកគេមើលឃើញថាការបោះឆ្នោតនេះល្អប្រសើរជាងការបោះឆ្នោតមុនៗដែលបញ្ចប់ទៅដោយភាពចម្រូងចម្រាសច្រើននិយាយជារួមការបោះឆ្នោតនេះមានភាពល្អប្រសើរច្រើនណាស់វាលើកលែងតែបញ្ហាសញ្ញាឆ្នោតមិនបានការដែលនៅតែមិនត្រូវបានធ្វើឲ្យប្រសើរឡើងសោះបើធៀបទៅនឹងការបោះឆ្នោតមុនៗ កូចបោបានប្រកាសថាសញ្ញាឆ្នោតជាង13ម៉ឺន3000សញ្ញាត្រូវបានចាត់ទុកជាសញ្ញាឆ្នោតមិនបានការដែលចំនួននេះច្រើនជាងសញ្ញាឆ្នោតមិនបានការនៅក្នុងការបោះឆ្នោតឆ្នាំ2012ប្រហែល30000សញ្ញានិងខុសពីសញ្ញាឆ្នោតមិនបានការនៅក្នុងការបោះឆ្នោតឆ្នាំ2013ប្រហែលជាង20000សញ្ញានិយាយជារួមទៅ ការបោះឆ្នោតដែលរៀបចំឡើងដោយកូចបោថ្មីត្រូវបានភាគីនានាមើលឃើញនិងទទួលស្គាល់ថាល្អប្រសើរប៉ុន្តែវាទាស់ត្រង់បញ្ហាសញ្ញាឆ្នោតមិនបានការនេះដែលនៅតែបន្តកើតមានក្នុងរង្វង់ពី10ម៉ឺនទៅជាង13ម៉ឺនសញ្ញានៅក្នុងការបោះឆ្នោតចំនួន3លើកចុងក្រោយមកនេះវាជំរុញឲ្យមានការជជីកសួរថាតើបញ្ហានេះនឹងត្រូវដោះស្រាយយ៉ាងដូចម្តេចដើម្បីធានាថាចំនួនសញ្ញាឆ្នោតមិនបានការនិងត្រូវបានកាត់ បន្ថយទៅដល់កម្រិតទាបបំផុតតាមតែអាចធ្វើទៅបានសម្រាប់ការបោះឆ្នោតក្រោយៗទៀតក្រុមអ្នកឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាបានបង្ហាញទស្សនៈរបស់ពួកគេថាសញ្ញាឆ្នោតមួយសញ្ញារបស់ពលរដ្ឋម្នាក់ឆ្លុះបញ្ចាំងពីឆន្ទៈរបស់គាត់ក្នុងការជ្រើសរើសគណៈបកនយោបាយណាមួយឬមេដឹកនាំណាម្នាក់ឲ្យដឹកនាំសហគមន៍មួយឬក៏ប្រទេសមួយ ប៉ុន្តែនៅពេលដែលសញ្ញាឆ្នោតរបស់ពលរដ្ឋម្នាក់ត្រូវបានចាត់ទុកថាមិនបានការនោះ
vì sẽ đánh ai khơi thá chăn tịa rồi bỏ bộ rốt mà nẹ nút mình trực bàn bằng hai nhu tì. Nhi dụ bắt đầu bắt ông ca nịch vết lục xong cùng thi mấy bằng hai nơi ca sẵn kết rồi bỏ lục thá nì dây chì rùm xin lực chân áo mình bàn ca nút ca chân bì cùng rất dù đấng rồi bỏ bộ rốt tồn. Bọn tay nì dây đầy lại lục sẵn kết khơi thá xin lực chân áo mình bàn ca phía chân ai ca chân bì bộ rốt miên vây chụp ná bộ rốt ở rùa nơi đồng bọn chân ở bọt đạch rõ giá nâng cồng bộ rốt để tư cụp ở dụ bỏ chân áo. ประเภทตัวรถยังสังเกตคือจะมันเรื่องยืนยืนโดยจำนวนนะก็แค่ว่าบางจับปลอมเหมือนเงี้ยให้ก็บางตัวตัวเวียนเหวี่ยงในการคุ้มเงินเอาไปโดยเฉพาะตัวเช่นตัวคุ้มใจให้ยังการคุ้มของไหลกลายเป็นออกกลายอย่างนั้นนะอันนี้ก็เป็นแบบให้มันเนี่ยได้ตุ่มบอกเอาเรื่องตัวบงเรื่องมือเยอะมั้ย เนี่ยมันก็มีการอัดกันมาแล้วการรับชนะและการถูกใจต้องเข้าในใจที่ต้องจะจับมาหาว่าเนี่ยเป็นเนี่ยได้จมจมองให้ตรงเนี่ยจับจ้ะมันไม่ได้เป็นไปชนะมามันเมนตายกับตาปวดร้อนมือหมกตีสำหรับมนตรีในฉบับในองค์การคอมเฟรนซ์โลกยื่นสุธีระเจือท้าเวียก่อเปียปอนหนึ่งสมัติเพียบระบบมนตรีริบจำกาบชนะผ่องได้ ดาวิมันสนิทานจีรวมลูกสุธีระบันสมได้ดอลสมัติเพียบระบบมนตรีมวยจำนวนปนกจีปิเซมนตรีได้เติบตึกบันจริรึนึ่งเหมือนทรวบชลองกัดการเงี้ยบอชนาทกาปีมนสำหรับกตาโกจบอนี้ได้ลูกสุธีระก็เจือเจียพองได้ท้าวีเปียปอนตึนึงวิสารพิบในกาบสับไซระบบโกจบอตึกันปลรอดตูเตตามระยะกรุบมรสโยบายถึงอ กฎหมายควบคุมการมันไตรวัตรวิทย์ในที่อนุวัตสิ่งเคลียอาจจะมาปีปัญหาประกอบตามประกอบการมีประกอบตามประกอบการกับประกอบตามต่างๆให้ทั่วไปใครการอย่างไรมาตรวจนั้นประชุมปัญหาจุดต่างๆสำนักเป็นหลักชาวท่าบ้านการหรือกองบันการในโครงการอย่างไรในกฎตัวของใครต่างกลายปีปัญหากำเริบยุ่งดังกระตาเปียปอนนังโคจบอปตัวนุ โลกสุธีระก็บานจังอลบังฮันพองได้เตลือปัญหาอนาคตกรรมระบบปรวัตในตามดับบอลจนดับบอลจีปิเซขนงจุ่มน้ำปรวัตเมียนวิจุ่มนายงตามระบายการองค์การยูเนสโกกาปิชนำปีปอนดับบุญบังฮันท้าอัตราอัครกรรมหรือขนงจุ่มน้ำปรวัตกัมพูชีเมียนอายุจับปีดับพรำชนำล้างเมียนกำรัดเจ็ดสิบประมุ่นจอยประมปีเพียร้อยโปลคือกปูตายเจียงปรตีไหลใต้ปนก ปนไตใบจีตีบจีงปรตีดติเตตในขนมดบบอลอาซินส่งใบไตปรตีผูมีเงี่ยตือปัญหาสัญลักษณ์ชนาวมันบานกาวิ้งกรมเนี่ยคลอมือกะบอชนาวกัมพูชีสดไตกอมโตรอิมิ้นกาผลักโดรบิบนิกากูสัญลักษณ์ชนาวดำใบถิเนียท้าจำนวนสัญลักษณ์ชนาวมันบานการะบอบปรวัตหนึ่งเคลียโจกันแต่ตีบบมพ้น ตามแต่อาจเฟอร์ติบันในขนมกาบชนาวกรอยๆจีปิเซกาบอชนาวชนำปีปอนด์ดับประไว้ขมกโลกซอมกุนทีมีพัดดอลจีตุสนะระบาดโลกท้าโกจุบอกูตายพัดดอลจุมฤนิกากุสินลักชนาวเลือกปีกมโนสัญญาบุยดัมบีชลายต็อปหนึ่งปวดร้อนมวยจำนวนได้ควักกายุดดังหนึ่งกำรัดจำเนตดังตีบบันเทมปีเลนี้ โลกสมกุลทีมีดอลจีมาเตอไอโคจบอจุมรุนกาอบรุมดอลเนบอชนาวจีปิเซเนบอชนาวมีนวิจิมนาทีมวยกตาอบรุมเนบอชนาวนะคือเบียดเนบอชนาวเบียดผู้สลักชนาวนะผู้ป่วยเนบอชนาวเนี่ยคลาสจักก็อัศวันอยู่สบายอยู่เบียดผู้สลักชนาว แต่ฉันก็เจอแต่กูสไลเซอร์ที่ก็ที่ไอ้กูฉันก็จะเซอร์ก็ได้ยังไงอันนั้นไงแต่จะเรียกแต่อบรมเนี่ยวัชนาวที่กูสไลเซอร์นี่คือขันมวยในใบกระต่ายสไลเซอร์อัปปานกาสไลเซอร์ที่ปีไตรนิติวิธีไตรเทมัจยาเรจิมเรย์ในส่วนเด็กป่วยเนี่ยคลาดิชาที่ไอ้กูก็คือไฟในใจฉันก็อาจ สำหรับโลกยืงสุธีราวิ้งลูกชายลางในจมฤทธิ์ทำไมมุ้ยนุกือกาปราปราตราเมียนสัญญากมนุรูจิสระได้โลกปรับท้าวีตรบานปราประในขนงกาบอชนาทในกุริขังตะบง
ក្នុងការបោះឆ្នោតនៅក្នុងប្រទេសភូមាផងដែរ ទាំងលោកសំគុណធីមីនិងលោកយឿងសុធារាជឿជាក់ថាអង្គការសង្គមស៊ីវិលធ្វើការងារលើកិច្ចការបោះឆ្នោតនិងស្នើទៅកោះច្បោឲ្យផ្លាស់ប្តូររបៀបគូសលើសញ្ញាឆ្នោតដើម្បីធានាថាសញ្ញាឆ្នោតមិនបានកាធ្លាក់ចុះដល់ចំនួនតិចបំផុតតាមតែអាចធ្វើទៅបានខ្ញុំសូជាឧត្តមVOD ភ្នំពេញ បាទលោកអ្នកសាជាទីមេត្រីមុននឹងបញ្ចប់ព័ត៌មាននៅថ្ងៃនេះខ្ញុំបាទសូមសង្ខេបព័ត៌មានឡើងវិញមេដឹកនាំកម្ពុជាបានបង្ហាញក្តីសង្ឃឹមដោយគ្នាថាពួកគេនឹងឈ្នះឆ្នោតនៅឆ្នាំ2013នេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅក្នុងរាជធានីភ្នំពេញនៅថ្ងៃនេះលោកនិរន្តរ៍ត្រៃហ៊ុនសែនបានលើកឡើងថាលោកនឹងមិនចុះចេញពីតំណែងទេបើសិនជាការបោះឆ្នោតខាងមុខពលរដ្ឋនៅតែគាំទ្រលោកនោះ ចំណែកឯមេដឹកនាំគណៈបកប្រឆាំងលោកកឹមសុខាថ្លែងនៅពេលជួបជាមួយនឹងអ្នកគាំទ្រនៅឯខេត្តត្បូងឃ្មុំនៅវិញបានឲ្យដឹងថាលទ្ធផលបោះឆ្នោតឃុំសង្កាត់អាណត្តិទី4នេះលោកថាជាមូលដ្ឋានគ្រឹះជំរុញឲ្យគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតជាតិនៅឆ្នាំ2013 នៅថ្ងៃនេះដែរលោកនិរន្តរ៍ត្រៃហ៊ុនសែនក៏បានប្រតិកម្មទៅនឹងគណៈបកប្រឆាំងនិងក្រុមអង្គការសង្គមស៊ីវិលដែលបង្កើតឲ្យមានបន្ទុកស្ថានភាពខ្លាំមើលការបោះឆ្នោតដោយលោកថាតើតែសម្រាប់លោកបានទើបពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅរាជធានីភ្នំពេញនៅថ្ងៃទី26មីនានេះ លោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាលោកទទួលស្គាល់លទ្ធផលបោះឆ្នោតដែលប្រកាសដោយកោជបោកាលពីម្សិលមិញក៏ប៉ុន្តែលោកហ៊ុនសែនថាគណៈបញ្ញោបាយមួយនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលមានបន្ទុកស្ថានភាពបោះឆ្នោតលោកថាពួកគេនៅតែហាងថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់អាណត្តិទី4នេះមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌ទីដោយលោកលើកឡើងថា មូលហេតុនេះតើតែពួកគេអាចដើរចូលក្នុងផ្ទះនាយរដ្ឋមន្ត្រីហើយសម្លាប់នាយរដ្ឋមន្ត្រីនៅនឹងកន្លែងទើបពួកគេទទួលស្គាល់ថាការបោះឆ្នោតនៅកម្ពុជាសេរីនិងត្រឹមត្រូវនិងយុត្តិធម៌យ៉ាងណាក៏ដោយសមាជិកនៃបន្ទប់ស្ថានការរបស់សម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតលោកសំគុណទីមីបានច្រានចោលការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដោយថាបន្ទប់ស្ថានការមិនបាន លើកយកបញ្ហាអយុត្តិធម៌ណាមួយផ្សព្វផ្សាយពីលទ្ធផលបោះឆ្នោតទីតែលោកអះអាងថាការប្រកាសកន្លងទៅគឺផ្អែកទៅតាមវិជ្ជាជីវៈតាមអ្នកសង្កេតការណ៍លោកបានបន្តឲ្យដឹងថាប៉ុន្តែកន្លងទៅពិតជារកឃើញថានឹងសង្ស័យថាការបោះពុំសញ្ញាឆ្នោតលើច្រើនពេកជាការព្រួយបារម្ភមួយដោយលោកប្រៀបធៀបថានៅប្រទេសដទៃគេបោះឆ្នោតសញ្ញាឆ្នោតលើសតែប្រមាណជា2ទៅ5%ប៉ុណ្ណោះ ទោះជាយ៉ាងណាក៏ដោយលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានរំលឹកដល់មន្ត្រីរបស់ខ្លួនផងដែរថាឲ្យបង្កើននៅកិច្ចការបម្រើប្រជាពលរដ្ឋឲ្យបានម៉ត់ចត់តេតឹងនិងអភិបាលកិច្ចល្អដោយលោកលើកឡើងថាមន្ត្រីទាំងអស់មិនត្រូវចាត់ទុកប្រជាពលរដ្ឋជាអ្នកបម្រើរបស់ខ្លួននោះទេ បាទលោកអ្នកសាជាទីមេត្រីកម្មវិធីផ្សាយរបស់ VOD នៅពេលនេះចប់តែប៉ុណ្ណេះខណៈនេះខ្ញុំបាទញឹមសុខននិងសហការីផ្សាយសូមអរគុណនិងសូមជម្រាបលា